ទឹកកកនៅទ្វីបអង់តាក់ទិកប្រែជាក្រហមដូចឈាមជាសញ្ញាមិនល្អដល់ភពផែនដីដោយសារតែឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុបានធ្វើឲ្យរដូវក្តៅនៅទ្វីបអង់តាក់ទិកមានការខុសប្លែកគួរជាទីព្រួយបារម្ភដោយសារតែព្រិលនិងផ្ទាំងទឹកកកបានគ្របដណ្ដប់ដោយពណ៌ក្រហមដូចជាឈាមយោងតាមរបាយការណ៍ចេញពីអ្នកស្រាវជ្រាវនៅតំបន់នោះផ្ទាល់បានហៅឈ្មោះព្រិលនេះថាព្រិល Raspberry ហើយពួកគេជឿជាក់ថាមូលហេតុដែលបណ្ដាលឲ្យផ្ទាំងទឹកកកទៅជាពណ៌ក្រហមបែបនេះគឺដោយសារការរីកលូតលាស់យ៉ាងឆាប់រហ័សនៅប្រភពសារាយម្យ៉ាងដែលដុះបាននៅពេលដែលសីតុណ្ហភាពមានការកើនឡើងបន្តលើសពីនេះទៅទៀតវាមិនមានអ្វីពាក់ព័ន្ធជាមួយនឹងការរីករាលដាលនៃវីរុសកូរ៉ូណានោះឡើយប៉ុន្តែវាហាក់បីដូចជាការព្រមានពីធម្មជាតិគួរបញ្ជាក់ថានៅក្នុងរដូវក្តៅក្នុងទ្វីបអង់តាក់ទិកដែលមានរយៈពេលចាប់ពីខែតុលាដល់ខែកុម្ភៈត្រូវបានរងការវាយប្រហារយ៉ាងខ្លាំងពីការកើនកម្ដៅខុសពីធម្មតាដែលបានចាត់ទុកថាក្តៅខ្លាំងជាងគេក្នុងប្រវត្តិសាស្ត្រជាមួយសីតុណ្ហភាព 18.3 អង្សាសេជាលទ្ធផលក៏មានការប្រែប្រួលក៏ដូចជាក៏កើតឡើងនៅសភាវៈផ្លាយផ្លាយជាច្រើនដូចជាសារាយក្រហមនេះជាដើមអ្នកវិទ្យាសាស្ត្រក៏បានបន្ថែមទៀតថាព្រិលទឹកកកពណ៌ក្រហមនេះគឺវាមិនល្អនោះទេសម្រាប់អង្គតតិចព្រោះមានតែព្រិលពណ៌សប៉ុណ្ណោះដែលអាចជះទៅវិញនៅពន្លឺព្រះអាទិត្យសម្រាប់ពណ៌ស្រអាប់ផ្សេងផ្សេងទៀតដូចជាពណ៌ក្រហមនេះជាដើមវាស្រូបពន្លឺខ្លាំងដែលជាហេតុធ្វើឲ្យទឹកកកនឹងងាយរលាយជាងមុនយ៉ាងណាមិញសារាយក្រហមនេះវាកើតឡើងដោយធម្មជាតិមានន័យថាប្រសិនបើអាកាសធាតុចុះត្រជាក់ឡើងវិញនោះពណ៌របស់វាក៏នឹងបាត់បង់ទៅតាមនោះដែរដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា all សូម